ូទី4ដែលជាគូអន្តរជាតិកម្ពុជាឡើងទឹកទី1រាវតួនបាទទឹកទី1គឺកំងជុកយ៉ាក់ផ្លែបងគូធាសាកាណាដាលជីមឡាវកថាតាជីមបាទតាអង់គ្លេសជីមបាទតែឆ្វេងទៅពីសាកាលោកហើយអរ
Thank you.